នេះគឺជាប្រភេទលុបពោះណាបាទលុបពោះនេះប្រភេទចឹងដែក6លីហ្នឹងហើយដោយសារតែភ្ញៀវគាត់ថាប្រើរបស់គេទៅវាឆាប់ដាច់ឡើយនេះវាចូលវាដាច់ឡើយហ្នឹងតែវាដាច់សណាញ់តែអីវាកពិតកពៀតអីចឹងណាអញ្ចឹងខ្ញុំធ្វើអានេះឲ្យល្អហ្មងចឹងណាអានេះឆ្អឹងដែក6លីហើយកន្លែងទ្វារវានេះក៏មានដែកដែរនេះឆ្អឹងដែកដែរនេះទ្វារវាបាទមុំវាបុកមកអត់ធ្លាយទេបាទអានេះអង្គុយពីលើអីក៏អត់កពិតដែរនេះបាទអានេះមានកន្លែងចងខ្សែយើងយូរអីចឹងណាបាទអានេះមុខវាមកទឹក8មុខវាមកទឹក8ហើយប្រវែងវា1ម៉ែត្របាទអានេះល្អហ្មងណាបាទយ៉ា។